ខ្ញុំសូមជម្រាបសួរបងប្អូនដែលនៅក្នុងឆានែលរបស់ខ្ញុំបាទហើយនៅក្នុងផលិតផលនេះគឺជាផលិតផលរបស់ប្រទេសថៃបាទស្តង់ដារជប៉ុនថៃតែជាម៉ូទ័រមួយដែលមានទូនាទីក្នុងការពលាបាទពលាបានឬក៏ក្នុងបងប្អូនយកខ្មៅស្វាមកចាក់បាទបន្ទាប់មក បងប្អូនយកទៅស្វាមបាទអញ្ចឹងទូនាទីរបៀបគឺអាចស្វាមបានពលាបាទអញ្ចឹងនៅក្នុងឈុតនេះដែរមានក្បាលស្វាមមួយបាទប្រដាប់បោះក្លែស្វាមបាតសោសម្រាប់មួយក្បាលរបស់មន្តើបាទហើយមានអេប៉ុងបាទមានអេប៉ុងពលារលោងហើយនឹងហាត់ក្នុងដែរអញ្ចឹងមានក្បាលមានដែរហើយនៅក្នុងឈុតនេះដែរខ្ញុំលក់ជូនអតិថិជនទាំងអស់តម្លៃដើម ໃນក្នុងវីដេអូនេះគឺត្រឹមតែ 25 ដុល្លារទេបាទហើយនៅក្នុងឈុតនេះដែរពិសេសមួយទៀតគឺខ្ញុំថែមជូនឈុតសោបាទឈុតសោនេះមានរហូតដល់36 36គ្រាប់អញ្ចឹងសម្រាប់បងប្អូនអ្នកចាប់អារម្មណ៍សូមលំអ្នកនេះឬក៏អ្នកនៅមកខាងយើងខ្ញុំខ្ញុំទទួលទៅបងប្អូនបានព្រមៗបាទសូមអរគុណសូមគោរពលា